បាទមកមកមកទីគិតថាហ្គេមនេះល្អសម្រាប់អូភីអាចបង្កើតឈូសឈូសទៅរលដល់ទៅដើម្បីជាប់ជាយីងយ៉ាងមកសម្រាប់គាត់បាទបាទមកទីល្អសម្រាប់អូភីតែដល់សម្រាប់ហ្គេមនេះមិនណែបើជួយតែមកទីបាទមកទីអូវ៉ាហ្គេមនេះគឺពេញពេញសាច់តែម្ដងមកសម្រាប់សមាជិករបស់ខាងក្រុមស៊ីស៊ូននិង Class KH ច្បាស់ច្បាស់ពេញពេញតែម្ដងគណៈពេលដែលហ្គេមនេះទាំងក្រុមទាំងសងខាងនៅតែមានស្មារតីក្នុងការរត់បន្ទក្នុងការលេងនៅក្នុងហ្គេមទី2នេះមិនណែបច្ចុប្បន្នទូបីមួយចំនួនដែលដើមរលងមុនពីសំណាក់ស៊ីស៊ូនយ៉ាងណាក៏ដោយប៉ុន្តែក៏មិនភ្លេចមើលអ្នកក្រោយផងដែរដោយសារយើងផុតគេតែមួយចំនួនតែម្ដងចាំផុតពីរចំនួនចាំយើងធ្វើការនិយាយគ្នាបាទពីរចំនួនក៏មិនតាន់អីដែរចាំ3ចាំផុត3ចំនួនចាំនិយាយគ្នាអឺមិនថា Flasher Sooner ក៏ដោយត្រៀមកាត់ជាមួយនឹងលះថា Adverb ឲ្យហើយទៅបាទកាត់ Adverb មានមីមតម្លាក់មីមមាន Adverb តម្លាក់ Adverb បាទនៅពេលដែលការគាត់ចប់អឺឥឡូវសំកាត់តិចយើងកាលមកមើលជាមួយនឹង Early to Mid Game Potential បាទគឺ 7.6 ច្រើនមែនទេពីខាង Flash បាទចំណែកខាង CU មានតែ 3.6 ទេ Late Game Potential សម្រាប់ខាង Flash មានទាំង Mid Early ទៅ Mid ហើយ Late Game បាទមក Complete បាទ 7.6 6.8 Damage Potential សម្រាប់ខាង Flash KX នៅក្នុង Game មួយនេះក៏ច្រើនដែរមានរហូតដល់ទៅ6 CU មានតែ 4.8 ទេបាទ Crowd Control បាទ 8.8 ពីខាង Flashចំណាយ ICU មានតែ 4.8 ទេបាទអញ្ចឹងអ្វីដែលសំខាន់ pushing potential គឺ 5.2 ក៏ដូចជា 6 ក៏ដូចជាឥឡូវបើយើងមើលទៅលើ counter indeed បាទ line up rating 7.1 សម្រាប់ plus line up rating សម្រាប់ CU 5.3 បាទបាទអេអញ្ចឹងខកនេះរៀងក្រែលដែរបាទខកនេះរៀងក្រែលដែរបាទច្រើនដែរបាទសម្រាប់នេះជាពិសេសគឺ early to mid game potential និង late game potential បាទបាទអឺដូចបាននិយាយចឹងអានេះគ្រាន់តែអឺធីមកុំព្យូទ័រសិនទេបាទសម្រាប់ហ្គេមសម្រាប់ការប្រកួតនៅក្នុងហ្គេមទី2នេះដូចគ្នាបាទជាក់ស្ដែងនៅក្នុងការប្រកួត play style របស់គាត់មិនយើងចាំមើលចឹងដែរប៉ុន្តែ play style របស់ជីស៊ីយើងឃើញណាអឺជួយ play style របស់គាត់នេះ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 ជាមួយនឹង2 hero នេះមកជាមួយមានតមានតខំប្រូគ្នាជាមួយនឹង Fanami នេះ2 hero ហ្នឹងគឺនិយាយទៅគឺងាយស្រួលប៉ុន្តែខ្ញុំមានអារម្មណ៍ថានៅក្នុងហ្គេមមួយនេះ CU0 បាទសិនជាគាត់លេងបែប aggressive មក pick all goal អីទៀតអាចនឹងប្របាកព្រោះថាទី1គឺមានក្រកទី2គឺមានលូជីហើយចឹងលូជីបើសិនជារាល់ការនៅក្នុងការវាយទីផ្សាយយើងដឹងថាមីនតួពេលដែលគាត់ដាក់ ultimate គឺគាត់ immune ជាមួយនឹង skill ប៉ុន្តែយើង complex ថានេះហ្វារ៉ាមីអាឡេម៉ែរបស់ហ្វារ៉ាមីចង់តែពេលនៅជុំជុំគ្នាហ្នឹងតែផ្លេចខ្លួនយីងយ៉ាងផូស៊ីខេតហ្នឹងម៉ាំងម៉ាក់ទៀតព្រោះអីអានរង្វង់អាឡេម៉ែរបស់អាឡេម៉ែរបស់ហ្វារ៉ាមីវាមួយរង្វង់ទៅវាបើយើងគិតមើលទៅប្រហែលជា5 x 5តែប៉ុណ្ណោះអីបើ5 x 5ទេអត់ដល់ទេ5 x 5វាចង់ស្មើធំស្មើនឹងអាឡេម៉ែររបស់អ៊ីបារ៉ៃបាទអញ្ចឹងវាដល់ការ5 x 5វាអាចថាប្រហែលជា2 x 2 3 x 3ចុះវាមួយរង្វង់មើលទៅវាមិនសូវធំហ្មងទេបាទអត់ដឹងដែរដែរមកម៉ាក់ប៉ុន្តែអ្វីដែលយើងមើលឃើញជាមួយនឹងត្រាស់មួយនេះយើងគិតអីជាមួយនឹងការ clear experience land ប្រកបជា Felix clear បានលឿនជាងអីព្រោះដោយសារតែប្រភេទ hero យូរ2គឺពិបាកក្នុងការ clear land ជាងអត់អីនិយាយទៅខ្ញុំគិតថារៀនស្មើទេម្នាក់មួយយ៉ាងទេបាទឥឡូវឥឡូវថាបើនិយាយពីការ rotation អាចនឹង factor ទៅដល់មុខតែក៏ទៅនិយាយទៅ2និយាយទៅប៉ែលប៉ែលប៉ែលនិយាយទៅប្រហែលគ្នាការ clear land ក៏ប្រហែលគ្នាមួយប៉ែលតែគេយូរ2គេមានមូស្គីលបាទបាទយីតោគេមាន3យ៉ាគេឃ្លីរឡើងមែនតែយូរ2ប៊ូស្គីលគេឃ្លីរឡើងលឿននិយាយថាការរត់ session ខ្ញុំគិតថាប្រហែលគ្នាទេព្រោះដោយសារយូរ2បើសិនថាចង់បើក team fight ក៏គេមានជាមួយនឹង ultimate នៅក្នុងការបើក team fight ទៅដែរសំខាន់ game មួយនេះយើងសមាជិករបស់ Flash គេត្រូវយកត្រូវមាន hero មួយដើម្បីចាំង cover អ្នកមក backline ពីក្រោយអ្នកមក backline មានតែ Sorry M Felix មួយទេប៉ុន្តែសម្រាប់និយាយទៅ EP land របស់គាត់សងខាងគឺខុសគ្នា season EP land PvP league ហ្នឹងគឺគាត់តាំងតែមកពី backline ហើយបាទឥឡូវសំខាន់ចេះយក hero ណាដើម្បីទៅ lock មួយអូលយេបងបាកកតោចាំបាយបែកឡាញបែកយេសំខាន់ណាស់យើងមិនតន់និយាយពីអាឡេតហ្គេមអត់ទេអត់ទេយើងគ្រាន់តែនិយាយថាឥឡូវវាយសម័យនៅក្នុងការវាយធីមហ្វាយអូលហេរ៉ូដែលឡុកអូលឥឡូវមានតួចូលដល់ទីបាទម៉ាទីក៏ចូលដល់ដែរម៉ាទីលើកលោកត្រាណាតើវាយបានពុះអាឡេម៉ែតហើយអត់ងាយស្រួលទេព្រោះដោយសារទូជាម៉ាទីក៏មានជាមួយនឹង skill immunity អា skill ទី2ហ្នឹងក៏ដោយអូលគប់អត់បានក៏ដោយប៉ុន្តែគាត់ដៃខ្លីណាសំខាន់គាត់ដៃខ្លីអូលគេមានជាមួយនឹង skill sorry i'm feel like បើសិនថាចង់ចូលមកតាហ៊ានខុសតាមួយ skill គឺធ្ងន់យោមកបាច់ខុសមួយ skill ផងតាមកហើយគឺ automatic ដាក់ skill ទី2អាហ្នឹងបើសិនជាខាង CU សុនលេងតម្រងដូចបែបការប្រកួតមុនតែគាត់ចូលចិត្តសម្រុកក្នុងការវាយពី early ទៅ mid game យេបងមួយទៀតខ្ញុំឃើញ play style របស់ Felix ទោះបីឥឡូវចេះអូលគាត់មាន ultimate មាន skill ដើម្បីការ cover ខ្លួនឯងណាហើយបើសិនគាត់មាន item គាត់មាន attack speed ក្នុងការគប់ដើម្បីតែការ recoil ដល់ជាមួយ skill ទី1 skill ទី2របស់គាត់អឺប៉ុន្តែ Felix គាត់គេនេះ100% យក flicker 100% flicker ហើយបើគាត់មាន full damage ហើយ
គឺបើសិនជាគាត់ Footman គាត់ប្រកាសយើងបោះ map ហៅគេគាត់ថា Wi-Fi ទៅខ្ញុំមាន picker message ខ្ញុំមាន message ក្នុងការ Wi-Fi យកជាមួយនឹង O តែបើសិនជារូបភាពបែបហ្នឹងគាត់ធ្វើចាញ់គឺងាយស្រួលមែនទែនសម្រាប់សមាជិករបស់ Season ក្នុងការយកឆ្នៃ Wi-Fi ទៅលើ Flash KA បាទអាហ្នឹងគឺគាត់អាច supply picker វិញឧទាហរណ៍គេវងជាប់ទៅនេះព្រឹកមកម៉ាំងម៉ាំងយកបងអរេបើអូនមាន skill យ៉ាងរត់ច្រើនតែបើ Secret អត់ស្អាងមានយេបាទ Secret ម៉ាំងទៅបងបាទតែអ្វីដែលសំខាន់ CU Soon នៅតែបានជាមួយនឹង Pharamy ដែរអញ្ចឹងបើយើងមើលថានៅក្នុង Team Fight ក៏ម្នាក់ម្យ៉ាងដែរព្រោះដោយសារ CU Soon គេមានជាមួយនឹងមានតួក៏ដូចជា Pharamy ដែរអញ្ចឹងរៀង hole នៅក្នុងការ fight Team Fight ហ្នឹងគឺរៀងបានយូរបាទចំណែកខាង Flash បើសិនថាយើងមើលទៅគឺ damage ខុសពួកគាត់នៅ early គឺរៀងច្រើនបាទអ្វីដែលបូករួមគឺមានសតែជាប្រភេទCC នឹងគឺច្រើនខ្លាំងមែនទេបាទដូចជាក្រុកលូជីបាទសំខាន់នេះសតនិយាយថា prime hero ហ្នឹងមាន hero ដែល stun ហ្នឹងអ្ហ៎យាបងចំត្រូវអូបើសិន game នេះខ្លាំងគេអីក៏ចំណេញមួយក៏ចំណេញថា game នេះអ្នកដែលយក Justify មានតែជាមួយនឹង O តែប៉ុណ្ណោះបាទសម្រាប់អ្នក Justify តែសមាជិករបស់ Season Justify ពី Soul ដូចជាមួយរ៉ាដូចគ្នាបាទអញ្ចឹងបើសិនជា game នេះបើសិនជា team fight ខ្លាំងគេអីក៏ all in by team fight បើសិនជាគាត់ឈ្នះមានពេលដូចឈ្នះគឺអាចតែការងារធ្វើការដឹកបាយសម្រាប់ Hero 2នេះដូចគ្នា Yes yeah. Yeah, សម្រាប់គាត់ហ្នឹងណាបាទអានឹងចេះសាញ់គឺអញ្ចឹងបាទអានឹងយើងគ្រាន់តែសកម្មភាពមើលតែម្ដងបាទសម្រាប់គាត់ដូចគ្នាដែរបាទតែសំខាន់នេះ EP Land 1 EP ដែល Wi-Fi backline 2 Story Affiliate 1ទៀត EP ដែល Wi-Fi frontline គឺបើកមុខឈ្មោះយកហ្មងបាទចាំបាទចាំគាត់គ្នាអញ្ចឹងនិយាយតែចំណុចខ្ទាស់មួយបើសិនជា Season lock ទៅលើ All បានគឺ game ស្រួលលឿនជាងព្រោះដោយសារយើងដឹងស្រាប់អីជាមួយនឹង Moscow ហ្នឹងនៅពេលដែល Wi-Fi បែរសកតបើអាគេទី1 cooldown ហ្នឹងគឺនៅពេលដែល Wi-Fi បានបែរសកតគឺ cooldown ដែរប៉ុន្តែគាត់ថាសម្រាប់ early game មកទីស្រួលលេងជាមួយនឹង Moscow ទេប៉ុន្តែទៅដល់ late game មកទីគឺចូលទៅដល់ Moscow ដូចអត់បានហើយក៏ដូចជាប៉ាកេតូចូលបានដូចគ្នាដាច់ខាត game នេះត្រូវតែ Felix rotation ដើម្បីត្រូវការរំខានរបស់ Moscow គាត់ធ្វើការអូសជាមួយនឹង land បាទដាច់ខាតព្រោះឯង Moscow ដឹងស្រាប់ហើយតាវឹងវឹងវឹងអូស land ប្រៅហើយបន្តមកទៀតគឺគាត់ដឹងតែធ្វើការគប់ animate ដើម្បីត្រូវការចូលស្វាយហើយអញ្ចឹង game នេះខ្ញុំគិតថាគាត់ហាយនិយាយគ្នានិយាយថា play style នេះហើយគាត់លេងនឹងដឹងហើយថាឥឡូវ team fight គាត់អាចត្រូវការ free ក្នុងការគប់ animate ទៅលើ target free មើលថាខ្ញុំនិយាយថា game free គឺ game នេះ boxy គឺនឹង free target បងនៅពេលដែល boxy គាត់ដំ animate មកអារូបភាពក្នុង team fight របស់គាត់អូលក្រៃត្រូវការគប់ animate បានត្រូវភាពត្រូវច្រើនថា 70% ចុះហើយបើសិនមួយទៀតនៅក្នុង team fight នៅពេលដែល boxy គាត់ទៅគាត់ជាមានការ combo ពីស្នារ៉ាយអញ្ចឹងវាអត្រាក្នុងការគប់ animate ក្នុង team fight វាច្រើនអញ្ចឹងគាត់អាចធ្វើការ push land បានងាយស្រួលហើយអត្រាក្នុងការគប់ភាពរយ animate របស់គាត់នៅក្នុង team fight ដើម្បីត្រូវការ teleport មកវាយមានអត្រារហូតដល់ 70% បាទពេលនេះខ្ញុំគិតបាទអញ្ចឹងជាក់ស្ដែងគេនេះគឺស្រីងមានសពីតតិចបាទសម្រាប់ Felix ព្រោះ Felix គេនេះមុនដំបូងគឺគាត់ចាប់គូដៃកង់ជាមួយនឹង MWATM ទេបាទបន្ទាប់ពីបាត់បង់ជាមួយបន្ទាប់ពីធ្វើថលទី1ធ្វើថលទី2ធ្វើថលទី3អស់លីងហើយដាច់ជាមួយ T1 ដែរហើយទូរទស្សន៍របស់ Felix គឺ Oakland ហើយនឹងធ្វើការ rotation ដើម្បីការសំខាន់ទៅកាន់ O បាទអញ្ចឹងណាគ្រាន់ថាបើសិនជាយើងនិយាយទៅ game នេះ All Elite Game ត្រូវតែសេះមែនតើបងយេព្រោះតែមកមក teleport របស់ Secret អាចនឹងពិបាកក្នុងការឲ្យគាត់ defend នៅក្នុងត្រេណាបាទអូស្វាគមន៍មកកាន់ការប្រកួត game ទី2របៀបជំនួបក្រុមយៈទូតแชมป์แชมเปี้ยនកៅអីទៅកាន់ Grand Final កាន់តែក្តៅហើយបាទតែគុកប៉ុន្តែបាទជាមួយនឹងគេហៅថាតារាងបន្ទុកគឺទៅតែ1ទល់នឹង0ទេបាទ1ទល់0ទេចឹងគ្មានបញ្ហាទេបាទគណៈពេលយើងលេងជាមួយនឹងគណៈរបស់យើងអញ្ចឹងយើងកុំភ្លេចដែរជាមួយនឹង Sting បាទ Sting ជំរុញស្មារតីបង្កើនភាពស្វាហាប់ចាប់យក Sting ឥឡូវនេះ Sting មានមេរុជា Sting ក្រហមរុជា Strawberry មានក្លិនឈ្ងុយនិងរុជាឆ្ងាញ់ក៏ដូចជា Sting លឿងបង្កើនថាមពលជាមួយនឹងរុជាយិនសិនចំណែក Sting ពណ៌ខៀវវិញរុជា Blueberry មានរុជាឆ្ងាញ់ជាប់ចិត្តដិតអារម្មណ៍យកតែម្ដងបាទដើម្បីទទួលបានព័ត៌មានបន្ថែមអ្នកទាំងអស់គ្នាកុំភ្លេចចូលទៅចុច Like ក៏ដូចជា Follow Page Sting Cambodia បាទអញ្ចឹងយ៉ាងណាមិញយើងក៏លេងទៅមើលជាមួយនឹង Early Game ហេដូចការីដូចមានប្រៀបជាងដូចការី Clear នឹងលឿនដែរបាទប៉ុន្តែមួយជា damage passive ដែលចេញមកពីការ combo នៃ passive របស់ការី4 stack ទោះមួយបាទមើល spare របស់ All គឺ game នេះ spare inspire ទេគេក៏អត់មានបញ្ហាដែរថាបើមើលចាស់ដែរណាគឺជាប់មាន stand អីដើម្បីតែការរំខានតែការអូមានតែ box 2មួយតែប៉ុណ្ណឹងបាទអញ្ចឹង Keyfire គឺជាជំរឿនល្អបំផុតសម្រាប់គាត់ដោយសារគេនេះគឺគាត់បានតែការមេដឹងថា soul ហើយនឹង ram ប្រកាសជាយក Keyfire ហើយបាទអញ្ចឹងបើសិនជា box 2លេងមកឈប់អស់លីកតែគីតែមកហើយទូរទស្សន៍ប្រហែលទុកឲ្យជាមួយនឹង old គាត់តែការមកចូលទៅដល់ inspire បាយទាំងអស់តែម្ដងបាទហើយគេនេះបើសិនជាគាត់ពិបាកក្នុងការចូល team fight ពេកមានការរំខានពី MP ផងមានការរំខានពីជាមួយនឹង soul ផងមានការរំខានពី 3M flick ទៀតគឺថា 3M flick ទាំងតែម្ដងគាត់ពាក់តែ win on nature មួយទៅគឺឈោវាយជាមួយនឹងស្មើតែត្រង់ត្រូវបាទមានភារកិច្ចក្នុងការ solo team មួយនេះគេមិនដែរបាទជាមួយនឹងការមកដល់
ខ្ញុំអត់ណែអាយ៉ាយ៉ាមៃអានេះគ្រីស៊ីជីសានចៃបើកមកដើម្បីតការវាយយកតែម្ដងផ្ទះស្គីលមួយអត់មែនជន់ដល់នេះម៉ាំងយកបានជាមួយនឹងថតពីដំណាវីដូខ្ញុំណែក្រាប់ពីមកកាសរូបស្គីលវាយយកតែម្ដងព្រោះតែយើងលេចមកជួយបាច់តរបស់ហ្វីនីនេះចូលរៀងជ្រុលបងអត់មែនហាប់ជើងបន្តិចស្តាន់បន្តិចគ្មានបញ្ហាឲ្យដកថយវិញនៅតែផ្សេងプレイធំណាបាញ់មិញយើងជាមួយនឹងការដាក់ teleport ពី CK ឲ្យជាមួយនឹង M យក ADM បើកនេះគ្រីចេញមកពីក្រៅយកតែម្ដងបាទកុំឲ្យដាក់យឺតពេកកុំឲ្យដាក់យឺតហើយកុំឲ្យខាន់អា timing នៅក្នុង ultimate bug របស់គាត់បាទអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចជាមួយនឹងការ scan code ដើម្បីបំពេញជាមួយនឹង redeem code ផងដែរដើម្បីទទួលបានជាមួយនឹងឱកាស epic skin បាទប្រយុទ្ធដើម្បីអាណាចក្រដែលប្រយុទ្ធដើម្បីអាណាចក្រគឺជាពាក្យស្លោករបស់ MPLKH ដែលឲ្យនិយមន័យទៅដល់កីឡាករប្រកួតដើម្បីកិត្តិយសខ្លាចកីឡាករដ៏ល្អបំផុតនៅក្នុង MPLKH បាទអញ្ចឹងយើងក៏លេចទៅមើលជាមួយនឹង early game ពួកគាត់ធម្មតាធម្មតាមិនប៉ះពាល់គ្នាអីរូបមួយគាត់ទីទឹកដីទេគណៈពេលដែលយើងមើលជាមួយនឹង objective គឺពួកគាត់យកបានមួយពី flash KH ប៉ុន្តែ goal ស្មើ rate បាទអាយ៉ាជួយនឹងការ retry បានល្អដូចគ្នាណាទោះបីតែសັບទឹកក៏មិនចង់ឲ្យជាមួយសមាជិករបស់ flash KH យកទេជួយនឹងការយកបាន2 MP the kick បាទអញ្ចឹងយើងក៏លេចមកមើលជាមួយនឹង hero golden ទាំងសងខាងគឺមានអារម្មណ៍ថាគាត់ play set រៀងរៀងខ្លួនតែម្ដងតែ soul ក៏គាត់មិនជាហ៊ានវាយជាមួយនឹង all ក៏មិនហ៊ានវាយជាមួយនឹង soul បាទអញ្ចឹងមក control objective ធ្វើមិនឲ្យតែ team គាត់មានជាមួយនឹងគេហៅថា objective បានច្រើនអាយ៉ាយ៉ាបាទយ៉ាមិនឲ្យ rindo ហេចង់ប៉ះគ្នាមួយស្មើប៉ុន្តែអត់មានបញ្ហាទេ rindo ក៏រៀងតាន់ដែរតែគាត់មិនដែរយកឃើញយូរហើយបងឃើញយូរនិយាយតែគឺគាត់យកអញ្ចឹងមូលហេតុឲ្យខ្ញុំគិតថាគាត់យកអញ្ចឹងដោយសារតែ game នេះខាងសមាជិក season គាត់មានតែ box 3មួយតែប៉ុណ្ណោះដែលជា hero cc តែ cc ដែលធំហ៎អញ្ចឹងគេនេះប៉ះ box 3គឺដល់ vein all ហើយនឹងអត់មានអារ៉ូណាចូលដល់គាត់យេហើយសំខាន់មួយទៀតនេះបុកស៊ីប្រកាសជានឹងបើកធីម5វាយមុនហើយអញ្ចឹងនៅពេលដែលអាល់ទមេតគាត់មិនមែនថាសេតាអាល់ទមេតទុកចាំមកស្កើមកឯងអញ្ចឹងគឺគាត់ប្រកាសជានឹងបើកធីម5វាយមុនហើយជាមួយអាល់ទមេតរបស់គាត់អញ្ចឹងនៅពេលដែលគាត់បើកធីម5វាយមុនមកឈូដល់អាល់ទមេតហ្នឹងគឺអាល់ទមេតរបស់អូអាចតែការ free target ដើម្បីតែការគប់ឲ្យត្រឹមត្រូវឲ្យមកទៅកាន់ជាមួយសមាជិករបស់ស៊ីជូនឬមកបុកស៊ីទៅនៅពេលដែលបុកស៊ីអស់ CC លោតចូលមកដល់ Inspire វាយបាទប្លែដល់ Hunter C ក៏បានចូលខ្លួនទៅលើ Philex ក៏ដូចជា Hunter Strike ក៏បានចូលទៅខ្លួន MP The King បាទអាយ៉ាគប់មួយគម្រាមមួយបាទដោយសារមិញបានថាការគប់ Ultimate គម្រាមទៅកាន់ Philex ហើយប៉ុន្តែមិនចាញ់ចិត្តក៏ Teleport មកវាយ Philex វិញទៀតបាទនេះគឺហៅថាកូនប្រុសចិត្តឆ្កាងជំរុញឲ្យធាត់ក្តៅបាទដៃគូរបស់យើងបានធ្វើការជាមួយនឹង Predict តាំងពី Early ថាដៃគូរបស់ O Game នេះគឺតាំងតែ Story Philex ហើយឥឡូវចាប់ដើមសមបាន5ទី2មកឥឡូវគេមកវាយគ្នាហើយជំរុញឲ្យគេដៃ Disvent ធ្វើការទៅរាចុច Ultimate មួយ Cover ខ្លួនឯងសិនកុំឲ្យយូរសមចឹងប៉ុន្តែការចុច Ultimate នេះគឺជាការចុច Ultimate ដើម្បីឲ្យឯងយើងធ្វើការវាយទេប្រហ្មតែ4 floor ជាមួយនឹង Sony Play ត្រូវក្រាប់វាយជាមួយ Open Kill តែមានការយកបានជាមួយនឹង Ra វិញដូចគ្នាផងដែរអ្នកក្រោមអ្នកក្រោមអ្នកលើបាទអ្នកលើទីងវាយតទៀតក្រាប់ពី FV Boxy សោះជាតិចចូលមកម្ដងដាច់យកជាមួយ Soul និងយកបានដល់ Boxy ទៅដល់ពីស្នា Aethem ជាមួយនឹង Boxy មិនតចប់ទេ Aethem នៅមិនឯងតែ Soul Ultimate តែមានការឆ្កឹះដើម្បីតែការជួយរបស់ចាក់តែមានមួយតែមានការបដាច់បានយកជាមួយនឹង1 kill ដល់មួយ kill មួយនេះគេមិនដែរប៉ុន្តែការបាត់បង់នេះគឺការបាត់បង់ Open Ping គឺជាការខាត់បងសម្រាប់ CSU បាទចង់មួយ team fight បែងបាត់បង់ដល់តា Bero ពីសមាជិករបស់ CSU ក៏ដូចជាកន្លែងនេះយើងមើលជាមួយនឹងការ Solo kill all ជាមួយនឹង Felix នៅខាងក្រោមបើ Felix ម៉ាត់ទៅលើ All បាញ់មាត់បាត់ហើយប៉ុន្តែថាថោក៏បានទៅខាង Flash KA ដូចគ្នាបាទអេមដែរបាទសម្រាប់ដេញវាយជាមួយនឹង Felix ឥឡូវ Felix ម៉ាត់វិញមិនបើគាត់អត់មានអីតតទេអត់ពីដៃរបស់ Felix បាទព្រោះតែគាត់អត់តមានមួយ winner nature ជាងគាត់ពិបាកទប់ព្រោះតែphilex គាត់លេងតែមកអស់ skill ទី1ទី2ហើយជាមួយ RT របស់គាត់ក៏ថយយ៉ាងបាយអូយបាទរូបភាពដែលយើងឃើញបោះបោះដើម្បីការខោមកមកស្កើមកលេងនៅក្នុង game នេះពិបាកបន្តិចហើយស៊ីស៊ុនគេដឹងដែរបាទអញ្ចឹងគឺមានអ្វីដែលគេត្រូវចាញ់ចាញ់អស់តែម្ដងបាទបាទបាទអញ្ចឹងមកយើងអាយ៉ាតើទៀតហើយចង់វាយជាមួយកញ្ចក់ក្នុងអត់ទាន់ច្បាស់យើងយ៉ាងចាប់គ្រប់វ៉ាអឺសប្រាយដំអ៊ីមយូនមួយប៉ុន្តែបាត់បង់ជាមួយនឹងបូស៊ីបានជាមួយកាមារ៉ាហ្វាសាពីឆ្នាក់សូលប៉ុន្តែអត់ឈឺទៅកាន់ស៊ីខែទេសូលអឺលីហ្គេមអត់មានដើម្បីទេអញ្ចឹងពិបាកបន្តិចបាទសម្រាប់សូលបាទចាំជាមួយនឹងការបើករ៉ាហ្វាលបាញ់មិញមកសាប់របស់គាត់នឹងគ្មានស្គៀបអីទៅលើអេមយក ATM ទេប៉ុន្តែអ្វីដែលសំខាន់សូលគឺគាត់បាត់បង់អស់ពលដូចនេះអាយ៉ាទៅអឺយ៉ាងម៉េចឲ្យខាងក្រោមអូនដូចជួសតាមទេបាត់ដៃជាងក្រោមបាយបាត់បានអូរីគីមណៃជាស្តេកដើម្បីតែការតដើម្បីលើកទឹកចិត្តឲ្យ MP ទីគីក្នុងការជួសទៅដល់ពុះបន្តទៀតប៉ុន្តែអត់ពុះទេបាទអូនពេលដែលគាត់ជ្រើសរើសជាមួយនឹង Spell Inspire ហើយឥឡូវចង់សួរថាឥឡូវគាត់រៀងស្ដាយក្រោយអត់ព្រោះតែនៅ Early Game គាត់ដាច់2ដងឯណាបាទបាទហ្គេមហ្នឹងបើអាចទៀតដល់ Late Game អូនគាត់ស្រួលលេងឯងប៉ុន្តែអ្វីដែលសំខាន់ Early ហ្នឹងធ្វើមិនទុកឲ្យជាប់យ៉ាបាទតែសំខាន់លេខ5 early ឥឡូវ20ហ្នឹងសម្រាប់គាត់សម្រាប់អូនហ្គេមនេះបាទហើយ team fight គឺនៅកន្លែង team fight ដែលចាញ់កន្លែង total ដូចជាមិនសូវបានចូលប៉ុន្មានទេប៉ុន្តែបើសិនជាចាប់ពីឡតទៅបើសិនគាត់អត់មាន item ទេ surprise គេមក teleport មកវាច់ surprise វ៉ាអើយ surprise គេបាញ់បាក់កយេបាទតែ late game ចាំមើល late game បាទបាទចាក់ late game fight all យេបាទ late game fight all បាទអ្នកដែលគាត់ late game fight all ទៅ lower អស់ហើយបាទអញ្ចឹងយ៉ាងណាមិញយើងចាំមើលចាក់ស្ដាយជាមួយនឹង game នេះគឺណាពេលដែល MP
គាត់បានធ្វើការស្រង់ដើមជាមួយនឹងផ្លូវបតុមឡែនមិញរៀងមានតបមត់ក្នុងការលេបបន្តិចបាទសម្រាប់ MP The King បាទអញ្ចឹងជាមួយនឹង Turtle បាទក៏មានការ spawn មកដូចគ្នា Turtle ទី3នេះចាំមើលតាមវត្តមានរបស់ខាង Flash KH នៅតែបន្តការយកបានឬក៏ CS0 ធ្វើការទាញយកមួយគ្រាប់មកវិញដូចគ្នាបាទអញ្ចឹងជាមួយនឹងវត្តមាននៅខាងក្រោមដែលយើងបានឃើញហើយជាមួយនឹង Felix ក៏ដូចជា All គឺមិនមានវត្តមានក្នុងការជួញ Team Fight ក៏ដូចជាមើលមុខជាមួយនឹង Turtle មួយនេះទេអូគេនេះអត់មាន Ultimate ទេជាមួយនឹងវត្តមានអូជួញគេនេះ Team Fight មិនមែន Team Fight អត់មានគេគប់បែរណាអូគប់ឯងគប់ឯងគប់ឯងគប់ផាយយើងហើយគប់ឆែកគប់ឆែកគប់ឆែកអាយពីលេចគប់គប់ឆែកពីលេចបងអញ្ចឹងគឺសំខាន់គួរគាត់ដៃគួរដៃកងយើងមិនដឹកតាមពីដើមនោះដេជាមួយមីមីណេបក្រាប់ពេលដែលភីលីមិញដាក់ពីណៃមិញអស់ជីមចង់ 50% ដែរបាទជាមួយនឹងអូរីនេះជាមួយនឹងគេនេះអូរីបាក់តាយឲ្យបាទសម្រាប់គាត់វត្តមានទូថលវាយអូវាយចេញវាយចូលវាយចេញវាយចូលតែម្ដងបាទសម្រាប់គួរគាត់ដូចគ្នាដែរមកជួយនឹងហ្គេមនេះអូទៅភីលីខាងក្រោម all in យកជាមួយនឹង T1 Red បានមួយយ៉ាង easy គណៈភីភ្លឹមនេះមានការចេញ clip ពីណាអូរីគីមណៃជាមួយនឹងវត្តមានរបស់ Felix កំពុងការ rotation ដើម្បីការមកវាយជាមួយ T5 ស្របពេលដែលវត្តមានទូថលជា10000ជាមួយនឹងសមាជិករបស់ខាងក្រុមខាងអេក៏កំពុងការអូជាមួយនឹងទូថលកាត់មុខជាមួយ MP The King MP The King ក៏បានការឆាច់ map ចុចជាមួយ skill ទី2 immune បានមួយសាច់ច្រឡំតែមានការដេញតបជាមួយអូដាច់អូបាទជួយនឹងការ solo ដើម្បីពី swell ច្បាស់ច្បាស់មែនទេក្រាប់ពីបាទទៅពីរ៉ានដើម្បីការ cover គ្នាឯងតែប្រាប់ថាមានការលុចចូលតដើម្បីការវាយទៅទៀតដំណងនេះសម្រាប់សោះជិតទៀតជួយនឹងការគ្វីមិនអាយយកបានជួយនឹងដល់មកគៀតែម្ដងពីស្នាម feeling ទៅលើ CK ដេញវាយទៅទៀត Rindo មួយអានមានមួយសិនដើម្បីការពីខ្លួនឯងតែដូចចម្លងជាប្រហែលទេជួយនឹងការឆ្កឹះពីខ្លួនបានព្រៀបគៀអាយ៉ាមិនឯងសាំងវិញទេអូវ៉ាសូរីអេហ្វីលីងធ្វើការម៉ាត់ដល់13ហេរ៉ូប៉ាត្រីបគៀក៏ដូចជាបន្តការយកជាមួយនឹងគីវ៉តរ៉េតនៅខាងផ្លូវ Top Lane ក៏ដូចជាឡត់មួយនេះអាយសិកឈូបាន2សម្ដែង CO0 ប៉ុណ្ណេះបាទចឹងមួយ Team Fight បាយបាយនេះសមាជិករបស់ Plus KX បាត់បង់ដល់ Top 3 4ហេរ៉ូគឺបាក់ខាក់មុនមែនតែម្ដងតែយើងបានឃើញជាមួយនឹងអូលមានអត់មានអីកិច្ចទេបាទតាគេប៊ូកជ្រោក្នុងការចាប់ហើយគឺពិបាកក្នុងការដកថយមែនតែបាទតែសាគាត់អត់យកជាមួយនឹងនេះហ្នឹងយកហ្វាយបងបាទ flicker បើសិនណាគាត់យក flicker ក៏បានអត់បើជួយថ្មីក៏បានគាត់មាន skill មួយដើម្បីការរត់ចឹងទៅបាទគាត់តែសំខាន់មិញគឺផ្ដាច់ bonus ពី Paragon តាកាន Felix បាទហើយបាទតា Medic មិញ bonus លុយបងប៉ុន្តែ MP ថាចំហីគេនិយាយ bonus ហ៎ bonus ឲ្យ Felix តែកាខ្ញុំសាវិញ bonus ចាមិនមែនមួយផ្ដាច់ Medic អត់បានbonus បាទគួរថានេះគេហៅថាការសហការការសហការគ្នាជាធីមណាបាទអញ្ចឹងទោះបីជាមិនបានមេនេអេកក៏គាត់សប្បាយចិត្តដូចគ្នាបាទចាំជាមួយនឹងឡតក៏ដើរមកផ្លូវខាង Top Lane កន្លែងនេះមានការបោះវល់មួយដើម្បីរៀបរៀងជាមួយនឹងមីនៀនក៏មកដើរមកចូលក៏ដូចជា CK គាត់ជះជាមួយនឹង Skill គាត់ដើម្បី clear ជាមួយនឹងមីនៀនអត់ឲ្យយក T1 Red នៅខាងផ្លូវ Mid Lane ទេអឺបាទអឺចាប់វាយជាមួយនឹងបុកស៊ីមួយណាគាត់ចាំបុកស៊ីសុំថយសិននៅបានទៀតទេបាទបាទរីមផុយដែរបើបុកស៊ីគេនេះបើអស់ជាផុសមកតង់ឲ្យបន្តទៀតអញគួរថ្នាក់បើដែរបើសម្រាប់គាត់បាទអញ្ចឹងហ្គេមនេះគណៈវីដេអូត្រូវការចាយពេលនិយាយទៅសមាជិករបស់ Flash Gate ទិញពេលវីដេអូបានច្រើនកាន់តែល្អគប់អាដាមេតមួយទៅក្រោមចាំម៉ាច់អឺ surprise តែបើទៅគេម៉ាត់ពីដៃអញ្ចឹងអត់ទៅវិញឥឡូវទៅសិនដោយសារ Felix ដកមកវិញហើយបាទអញ្ចឹងគឺគាត់អាចធ្វើការមក clear ជាមួយនឹងផ្លូវបន្ទុំឡែនបានយ៉ាងស្រួលតែម្ដងបាទសម្រាប់គាត់តែប្រយ័ត្នផង Felix តែមាន flicker គឺពីដៃហើយពីដៃបាត់ហ្មងបាទអញ្ចឹង T2 Threat ក៏ secure ក្នុងការយកបានដែរពីសមាជិករបស់ CS0 ព្រោះដោយសារតែអត់មានជាមួយនឹងអ្នក defend ទេបាទអាយ៉ា Felix ទៅហើយអូទៅក្រោមយកមិនអី2ទល់1លមុន1ស្មើប្រហែលអង្ការលេងឥឡូវ2-1វាយវិញឥឡូវ Felix ដឹងមុនដកថយវិញបាទអញ្ចឹងការ perform របស់ Felix នៅវគ្គ playoff នេះ factor របស់គាត់គឺច្បាស់មែនតែម្ដងបាទសម្រាប់ Felix បាទ ultimate immune មួយបាក់ ultimate immune វិញគ្មានបញ្ហាត្រង់ឈាមដេញវាយយកតែម្ដងទៅកាន់ boxy តែ boxy ដកថយទូសូលអត់បាននៅឈាមទេបាទមិនដូចគ្នាដែរបាទអេវីធមបាក់ ultimate មែនតែ Rafael របស់ Soul មិញគប់ថា2កន្លោះអេវីធមដកថយវិញបាទអញ្ចឹងបាញ់មិញយើងបានឃើញជាមួយនឹង item សម្រាប់ all gameនេះមានជាមួយនឹងកូនសិនសាយក៏ដូចជា Golden Star អត់ទាន់បានចេញជាមួយនឹង Demon Hunter ទេបាទយើងមើលប្រហាក់ប្រហែលគ្នាទេបាទជាមួយនឹង Hero Golden ទាំង2នេះបាទ Demon Hunter បានចូលទៅលើ Soul ដូចគ្នាបាទ3 team ហីបាទ3-5សំខាន់ game early game ឃើញជាមួយនឹង MP គាត់ fail បាទតែចាប់ពីបានផ្លូវបន្ទុំឡើងទៅលើ O1 ឥឡូវ MP ping មិញដែរបាទជីវិត ping ping បាទមិន MP ឥឡូវ MP ping the key វិញអូ ping the key ដល់វគ្គដល់វគ្គបញ្ច្រាស់យេដល់វគ្គបញ្ច្រាស់វិញ MP ដល់ ping the key បាទទៅជាក់ស្ដែងយ៉ាងណាមិញវត្តមានរបស់ C0 ទោះបីគាត់ធ្វើការ lead ជាមួយនឹង kill ជាមួយនឹង goal យ៉ាងណាក៏ដោយប៉ុន្តែសូកភ្លេចថាសមាជិករបស់ Flash KX គាត់មានជាមួយនឹង CK ដែលគាត់ perform ជាមួយនឹង Luigi អញ្ចឹង team fight មុំអីបើសិនគាត់ប្រយ័ត្នច្រើនកុំតកុំសើ all in fake បើសិន all in គឺដឹងតែយីងហ្គេងហើយបាទបាទ T1 Dread និង Flame Midland នេះសមាជិករបស់ Flash KX អត់ប្រុសមកឲ្យទេបាទនៅតែព្យាយាមជាមួយនឹងការហ្គេងយកតុបដើម្បីក៏មកជាមួយនឹងសមាជិករបស់ CS0 គាត់ដើរ check map បានច្រើនពេកណាតែពេលដែលបាត់បង់ជាមួយនឹង Midland គឺអ្វីៗគ្រប់យ៉ាងគឺអាចនឹងធ្លាយទៅខាង CS0 ច្រើន
បាទបាទឃ្លៀច្រានអីច្រានដែរបាទសម្រាប់គាត់ឥឡូវភាក់ច្បាច់ច្បាស់ជាក់ស្ដែងកុំតន់ខ្វល់ខ្វាយកុំឲ្យយប់យូរសូមបន់ច្រានពួកគាត់ធ្វើរីសូកវិធីសាស្ត្រដើម្បីតការលេងនៅក្នុងហ្គេមនេះសិនបាទសម្រាប់គាត់នេះគ្នាបាទអញ្ចឹងចាំមើលបាទជាមួយនឹងវត្តមានបោះវល់ឆែក PD7 បាទព្យាយាមឃ្លៀមមីតឡែននេះមែនតើអាយ៉ាស់ទៅអូលឿនមែនទេជួយនឹងការបាយស៊ីខេតមកគេភីកត់ដល់អានវិញខំពុះចាក់បាំងបាយស៊ីខេតបាទបាទធ្វើនឹងហ្គេមនេះត្រង់ចូល2តង់ចុច Fortify ក្រាប់វាបើជាមួយអានវិញទីខ្នាតរ៉ាដើម្បីតការខំពុះស៊ីបឡោតេតែលើនេះគឺបើដើម្បីតការវាយគេវិញទេ D7 ផង MVDM ដកថយសិនអត់នៅទីទេក្រាប់វាលើជាមួយនឹងផ្លូវ Bottom Lane ជាមួយនឹងការអូសដាច់ T1 ដូចគ្នាណាអូហ្គេមនេះគឺគាត់ធ្វើបែបនេះគាត់គួរតែធ្វើក្រាប់វាគាត់អាចតការយកបានជាមួយនឹង T2 Threat វិញដូចគ្នាណាប៉ុន្តែដូរជាមួយនឹងវត្តមានឡតដូចគ្នាបាទអញ្ចឹងជាមួយនឹងឡតទី2នេះក៏បានទៅលើសៀវសូនប៉ុន្តែបាត់បង់អស់អើយអូហាប់មិនតែបោះជាមួយការគប់បាល់សម្រាប់របស់អូលមិនមិននេះបាទអាយ៉ារៀងផឺតដែរមកមិនអី MP រីត្រីយេ MP រីត្រីមិនមិនចង់ផឺតដែរមិនអូរូបភាពមិនដូចមកប្រៅបើសោះស្មូតពុកមកលោតជាមួយនឹងវត្តមានលោតបានទៅកាន់ M ជាមួយនឹងអូដឹងតែធ្ងន់កតែម្ដងបាទអញ្ចឹងជាមួយនឹងលោតតាមមកផ្លូវ Top Lane ក៏ដូចជាកន្លែងនេះជាមួយនឹងអូលមានអារម្មណ៍ថាគាត់មាន damage ច្រើនក្នុងការឃ្លៀជាមួយនឹង Lane អញ្ចឹង Minion សម្រាប់គាត់គឺ easy ក្នុងការឃ្លៀបាទប៉ុន្តែអ្វីដែលសំខាន់បើសិនជាសមាជិករបស់ CSU គាត់បុកជ្រូលពុកជ្រូលក្នុងការចាប់ទៅលើអូលដាច់អូលគឺពិបាកក្នុងការឃ្លៀសំខាន់គេនេះ CK គាត់មានយីនងយ៉ាងនិយាយថាគឺខាងគេគេមានយីនងយ៉ាងអញ្ចឹងប្រយ័ត្នបន្តិចបញ្ញត្តិខ្លាំងមែនទែនមិនមែនបញ្ញត្តិគឺស៊ីសុនក៏បញ្ញត្តិតាមអាយីងអញ្ចឹងកថាតា2តង់គឺដឹងតែគាត់ប្របាកមែនទែនបាទគាត់ប្របាកចង់គូមគូក៏អាចថាការចេញអត្ថបទរបស់រ៉ាដើម្បីការ cover សិនតែអត្ថបទរបស់រ៉ាបើសិនចេញ cover បានលឿនពេកតែគាត់ប្រហែលថាការត្រៀមជាមួយនឹងមីសិនដើម្បីថាការរៀបចំជាមួយនឹង Sanctify អញ្ចឹងគឺគាត់នឹងអត់អសើរតែមកសម្រាប់ស៊ីសុននេះគេមកវិញតែខ្ញុំនៅតែគិតថាស៊ីសុនបន្តលេង set play ដដែលដូចកានទី1ដូចគ្នាដែរមកសម្រាប់គាត់គឺស្គីលរបស់គាត់នៅតែ set គាត់យកតែអាចយកទៅមួយតែ train តែម្ដងហើយបន្តមក set តែម្ដងនិយាយទៅបាទជាមួយនឹងការលេងរបស់ Super Jam បាទគឺស្អីរបស់គាត់ set ហើយគាត់ឈៀងការយក train មួយសិនតែឥឡូវធំបាន train មួយតែបានផ្លប់ធំនេះអាយ៉ានេះគប់យកមិន Spider សាប់វិញដូចគ្នាដែរជាមួយនឹងការវាយយកទៅតែមិនអាចខ្ញុំគប់ពីគាត់ដល់ថយពីដល់ Oh my god my god អាយយបាទ skill ទី1ឡើងជាងសមកតង់ហើយគណៈពេលដែលជាមួយនឹងការបើមកបន្ថែមទៀតគ្នាមានស្នាក់ទីគាត់ឡើងជាងសបន្ថែមទៀតគ្នាបាទគាត់បាទជាមួយនឹង passive របស់ flag បាទ flag of oasis យាយ flag of oasis បាទតែពេលគាត់នៅក្បែរមុខទីគាត់ឡើងជាងសបានគេបែរប៉មអាចមានមួយអូអត់ត្រូវណាគេផងអាយ៉ាជាមួយហើយជាមួយនឹងការពោះដីវាយជួយស៊ីខេតមកគេតែស៊ីខេតបាទមានអ្នកគេយីនយ៉ែទេបាទជួយនឹងគេនេះជាមួយគណៈពេលសមាជិករបស់ស៊ីជាមួយការបុកដើម្បីការយកជាមួយ TC train ផលមីលែនខ្លាំងមែនទែន minion សល់ទេសមួយតែនឹងធំដែរបាទទេសនេះគឺអាចធ្វើការកាំងបានទេសមាជិករបស់ខាងក្រុម flag x សល់4រូបដូចគ្នាដែរគាត់ក៏មកតាមអូជាមួយនឹងមីនដើម្បីឲ្យមីនរទេសមួយក៏ដូចជាសុំដូចជាមីនរបស់គាត់ផ្លែមឡែនមក3មកផ្លូវទីនេះគ្នាណែសមាជិករបស់ខាងគាត់ឈៀងកាត់នេះវាយគាត់សេវាយអូមកគេតែដល់ជាមួយនឹងកាត់នេះបានអូមីនគេទៅទៀតមួយណាសិនច្បាស់មួយការ close គេនឹងវាយយំណាំតែនេះវាយទៀតទៅវាយទៀតជាមួយនឹងចេញពីគេទី2គឺវាយទៅលើស៊ីអូសស្មូតមែនតែនស៊ីអូសស